ជម្រាបសួរបាទបងបងមានអារម្មណ៍មិនដែរពេលដែលខាងក្រុមការងារយើងធ្វើការ live បាទចាប់រង្វាន់បាទពេលដែលបងកំពុងតែតាមដានក្នុង page របស់ Icon the Brand of Quality យើងដែរពេលដែលត្រូវឈ្មោះបងអារម្មណ៍ក្នុងចិត្តរបស់បងយ៉ាងណាដែររំភើបលង្កប់ហ្មងរំភើបលង្កប់បាទតែមួយម៉ាត់ទេបាទរំភើបលង្កប់ហើយបងជាមួយនឹងការលក់ប្រភេទ Icon របស់ iPhone យើងហើយការលក់របស់បងយ៉ាងណាដែរបងលក់ដាច់និយាយរួមមួយខែបានជាង100ដើមបាទចំពោះបងសម្រាប់ការលក់រាយចា៎បាទក្នុងការលក់រាយរបស់គាត់ក្នុងមួយខែបានជាង100ដើមបាទពិតជាពិសេសមែនតើបាទហើយបងមានពាក្យពេចន៍អ្វីផ្ដាំផ្ញើទៅទស្សនិកជនក៏ដូចជាអតិថិជនដែលកំពុងឲ្យគាំទ្រទៅលើផលិតផល Icon ហ្នឹងបងចង់ប្រាប់ថា iPhone Icon គឺតម្លៃវាសមរម្យព្រមទាំងគុណភាពវាល្អហើយរាល់សេវាកម្មជួសជុលគឺមានការធានាត្រឹមត្រូវហើយនឹងមានគ្រឿងបន្លាស់គ្រប់គ្រាន់ចាំបើសិនជាបងប្អូនចង់ប្រើគឺមិនខំដំណងទេចា៎ខ្ញុំឈ្មោះម៉ាក់ចន្ទរងបាទរស់នៅខាងខេត្តបាត់ដំបងបាទដំបងបាទអរគុណច្រើនបងជាមួយនឹងស្លឹកណោតដែលដាក់ក្នុងធុង Icon យើងខ្ញុំមានចំនួនប្រហែលជាប្រមាណស្លឹកដែរបងអាចជា200ស្លឹកមក200ស្លឹកបងបាទតកតងជាមួយនឹងការលក់របស់បងនៅខាងខេត្តបាត់ដំបងយើងតែខាងហ្នឹងអតិថិជនគាត់មានការគាំទ្រខ្លាំងទេជាមួយនឹងផលិតផល Icon និង iPhone បងបាទអតិថិជនមានការគាំទ្រខ្លាំងបងបាទខ្លាំងមកខ្ញុំឈ្មោះនីរ៉ាហើយហាងរបស់ខ្ញុំនៅខាងអូច្រឡងស្ទឹងត្រែងមានឈ្មោះថាវណ្ណាបាទជាមួយនឹងហាងវណ្ណានៅហាងអូច្រឡងឡងបាទជាមួយខាងខេត្តស្ទឹងត្រែងបាទជាមួយនឹងការលក់របស់បងបាទការលក់របស់បងប្រចាំថ្ងៃប្រចាំខែហ្នឹងជាមួយប្រភេទ Icon និង iPhone យើងដល់កម្រិតណាដែរបងជារួមទៅគឺអាចនិយាយថាវាលក់បានដាច់ខ្លាំងគេគ្រប់គ្រងច្រើននៅខាងក្នុងបាទទីតាំងនៅខេត្តកំពង់ស្ពឺបងហើយហាងបងហាងឈ្មោះជាងម៉ាប់ជាងម៉ាប់បាទបាទបងដាក់លក់ក្នុងមួយខែសម្រាប់ Icon និង iPhone របស់យើងនៅខាងកំពង់ស្ពឺតែឲ្យដល់កម្រិតណាដែរបងជួន50ដើមជួន100ដើមអស្នំពោដល់អតិជន iPhone ហើយនិង Icon ឲ្យជួយកាន់គេគ្រប់គ្រងផលិតផលក្រុមហ៊ុន2ឲ្យកាន់តែជឿនលឿនទៅមុខថែមទៀតកាន់ខ្លាំងបាទបាទអញ្ចឹងសូមអរគុណមកតា